េសភូមិផងដែរដូចនៅក្នុងប្រទេសយើងគឺយើងមានរាជធានីបុរាណមួយដែលនៅក្នុងខេត្តសៀមរាបតែរាជធានីនោះគេហៅថារាជធានីអង្គរហើយឡើយនេះខ្ញុំទៅពីអ្នកកំពង់តែស្ថិតនៅកំពូលចាដីហើយកំពូលចាដីនេះគឺមានកំពូលប្រមាណជាង100ម៉ែត្រចា៎ចា៎ពេលដែលខ្ញុំទៅពីអ្នកសៀមជើងចូលមកដល់ទីក្រុងដ៏មានវ័យចំណាស់មួយនេះមានអារម្មណ៍ថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងរជ្ជកាលកាលពីសម័យមុនដោយសារតែនៅទីនេះគេបានអភិរក្សទុកនៅចាចាដីជាច្រើនដែលបន្សល់ពីរាប់ពាន់រាប់ឆ្នាំមុនមកអញ្ចឹងហើយធ្វើឲ្យតាក់ទាញភ្ញៀវអារម្មណ៍ទៅចូលជាច្រើនដោយភាជាតិនិងភ្ញៀវអន្តរជាតិជិះមកលេងកំសាន្តក៏ដូចជាមកសុំសេចក្តីសុខនៅទីនេះហើយម្យ៉ាងមួយទៀតពេលដែលចូលមកដល់មានអារម្មណ៍ថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងរោងកុនមួយដែលគេរៀបស្គីតយកទុកស្ទូឌីយោទុកសម្រាប់ឲ្យថតរឿងបុរាណមុនអញ្ចឹងខ្ញុំមិនច្រឡំថាជាកញ្ញាលេងអញឥឡូវខ្ញុំកំពុងថតកុនហ្នឹងហេភាក់ឡើងភាក់ឡើងដល់ណាភាក់ឡើងនេះចាឃើញថាតាំងពីវាស្រែតាំងពីផ្លូវតាំងពីប្រាសាទជាច្រើនដែលបន្សល់មកទុកមកពីសម័យមុនគឺគេមិនបានធ្វើថ្មីទាំងអស់គេទុកតាំងគេអភិរក្សទុកពីដើមមកយ៉ាងម៉េចគឺគេទុកតាំងអញ្ចឹងអញ្ចឹងធ្វើឲ្យខ្លះទៅជាកន្លែងទេសចរមួយដែលទទួលស្គាល់នៅលើពិភពលោកដោយសារតែនៅទីនេះពោពេញទៅដោយចែកដីរាប់លានឯណោះចា៎ដូច្នេះសូមវារមកលោកអ្នកទទួលស្គាល់នៅចែកដីទាំងនេះដូចតទៅនេះខ្ញុំទៅពីអ្នកកំពុងតែស្ថិតនៅខាងមុខអនន្តាផាយាដែលជាចាត់ដីដ៏ស្អាតជាងគេក្នុងចំណោមចាត់ដី4លានចា៎ហើយនៅក្នុងចំណោមចាត់ដី4លាននេះគឺថាមានចាត់ដីកំពូល3ហើយចាត់ដីទាំងអស់នោះគឺសុទ្ធតែជាចាត់ដីដែរ amazing ជាងគេគឺមានចាត់ដីដែលធំជាងគេហើយមួយទៀតគឺចាត់ដីដ៏ស្អាតជាងគេហើយនឹងចាត់ដីដែរធំជាងគេហើយឥឡូវនេះខ្ញុំទៅពីអ្នកគឺកំពុងតែស្ថិតនៅក្នុងចាត់ដីដែលមានរូបសម្រស់ស្អាតជាងគេផងដែរចា៎បីមួយខាតពេលនេះសូមជួយតាមដានជាមួយខ្ញុំទៅគឺជាចូលបោកសក់ចូលជោកសក់ហ្នឹងគឺយើងអាចទៅលើបានចែកចូលនេះគឺគេធ្វើឡើងជិះមកពីឫស្សីដើមឫស្សីចាប់ពីដែរនេះខ្ញុំទាំងពីរបានចូលមកដល់ទីតាំងនៃច្រកចូលវត្តដែលស្អាតជាងគេក៏បានជួបប្រទេសឃើញនៅកណ្ដូលវិធរនៅសាវរិជាច្រើននៅគេដាក់តាំងលុននៅទីនេះអញ្ចឹងហើយមកខ្ញុំឲ្យថាមកដល់ប្រទេសមីយ៉ាន់ម៉ាហើយអបបានទិញរបស់ដែលជាប្របីនេះផងគេយកទៅវិញអញ្ចឹងខ្ញុំមានទិញច្រើនមែនតើថ្ងៃនេះចា1000ឆ្នាំមុនមកម្លេះចាហើយនេះខ្ញុំសូមជម្រាបដល់ទស្សនិកជនជីវិតមិត្តរបស់ជ្រាបថាចាត់ដីដែលស្អាតស្អាតក្នុងចំណោម4លានចាត់ដីនេះគឺចាត់ដីដែលស្អាតស្អាតនេះធ្វើការសាសងឡើងរយៈពេល3ឆ្នាំចាទៅបានចាត់ដីយ៉ាងស្អាតស្អាតនេះអញ្ចឹងថាមិនយូរដែរឆាប់ដែរអញ្ចឹងហើយតែ3ឆ្នាំធ្វើហើយដែលមានរចនាបថយ៉ាងស្អាតស្អាតជាច្រើនកន្លែងផងដែរដែលនៅក្នុងចាត់ដីនេះគឺមានគេឆ្លាក់នៅតាមជាងឆ្លាក់តាមជាងជារូបរាងជាទ្រង់ទ្រាយប្រាសាទក៏មានជាទ្រង់ទ្រាយលក្ខណៈចាត់ដីក៏មានអញ្ចឹងហើយនេះគឺជាភាពអស្ចារ្យដ៏ជាអច្ឆរិយៈមួយនៅក្នុងប្រទេសភូមាផងដែរចាតាមខ្ញុំសន្និដ្ឋានទៅទ្វារមួយចំហៀងមួយចំហៀងហ្នឹងគឺមានទម្ងន់ធ្ងន់ខ្លាំងមែនទែនណាពួកគាត់សាងសង់ឡើងហើយនឹងធ្វើឡើងនោះគឺដោយថ្មហើយនឹងជាមួយនឹងឈើសឹកតែម្ដងចាខ្លោតតែឃើញនៅក្នុងខ្សែភាពយន្តឥឡូវបើមកជប់ផ្ទាល់ពិតជាមានលក្ខណៈធំមែនទែនហើយនេះគឺជា real នេះគឺជាការពិតហើយនេះខ្ញុំទៅពីអ្នកកំពុងតែស្ថិតនៅក្នុងទីក្រុងដ៏អស្ចារ្យដ៏មានអាយុកាលចាដ៏មានអាយុកាលយូរលង់ណាស់មកហើយដែលបន្សល់ទុកThank you.
kêu mà mình cái đặt lời chào tế cứ chia cần này đài ở xã sật muối trong cua chúng nơi xa xa rồi bỏ cuộc quật để thà ni cứ chia mà điểm bắt đây rồi bỏ rèn chúng ta ở nhà đại bảo lời cho thật nông ni cứ xôm nơi sẽ cái này sọc xa nào o và được chia sọc kịp lo này. Bạn tôi xin nhắc đến công phu bá sát bị đuổi mà hái, đôi chân bá sát thốn, nâng bá sát đại miên còn là phiền sát an chừng kề. Ai là ní cái chân bá sát công phu tuyệt mấy, đại chân bá sát đại công phu chừng kề, không chừng nào bá sát tặng bấy, cứ chân bá sát đại ông cha chừng kề, không chừng nào bá sát muốn liền. Cha hai bá sát này toàn đại cứ co sang đòi stack along si thu cha hai bèo bản sao tục nơi bà sát mùi ní ở chương là dạng bê là dạng bê rồi chân nàm một hạn chá chá hai bà sân chỉ dương dùng tàm nẹ mạc kà tê bà bò rà mềm ảo nhìn khiêm tạp bê nẹ ní chứ tha bà sát ní miên cổng bùa bà màn chương 160 mẹt hôm nay chá hai bà sân chỉ dương lăng tên lực cổng bùa nơi bà sát ní bà sát ní cứ dương ảnh mơ khơi nơi tất tập hiệp tổng ổng bà sát của đồ chía chạy đây chỉ cho ra rộp liên tiếng tại mà đón nơi tiết cung đồng minh bay chấm nát nơi khổng bà tích của mình mà đi phòng này chả nít cái chiếc bà sát đó chả một khổng khổng bà sát buôn liên phòng này chả hay bà sát mân tha tại bà sát buôn liên thì có đồ chía bà sát thông tặng bay phòng này chứ là mấy cổng bà khá tế dưới xung tới tiết bà chúng mình nơi khổng bà tình nhạc nốt thông จ้าตั้งแต่สักเจนเซนติเมตรแล้วแม่บ้านเคยในรูปเพียบแต่งของเราขนาดบ้านนี้เห็นตรงไปเนี่ยหายนี่คือจะรูปเพียบแต่แกทอดปีจมง่ายเมาจ้าทอดไปขมจังได้ยังบ้านเคยประสาทรูปเรียงประสาทต่างมูลคือประสาทได้พูดจริงแกได้เนี่ยจำต้องไปเนี่ยบ้านสัตว์เลยนี่หาย